ីឡាករជម្រើសជាតិវាយកូនបាល់កម្ពុជាកូនខ្មែរកាត់អាមេរិក Matthew Kruslingរ ដែលកំពុងរស់នៅលើទឹកដីសហរដ្ឋអាមេរិកបានបង្ហាញពីការតាំងចិត្តខ្ពស់និងជួយដណ្ដើមមេដាយជូនកម្ពុជាពីកីឡាស៊ីហ្គេមលើកទី32ឆ្នាំ2023ដែលកម្ពុជាធ្វើជាម្ចាស់ផ្ទះMatthew Kruslingរ បានប្រាប់ទូរទស្សន៍ Apsara តាមប្រព័ន្ធទំនាក់ទំនងសង្គម Facebook ពីសហរដ្ឋអាមេរិកថាបច្ចុប្បន្នលោកគេកំពុងបង្កើនការហ្វឹកហាត់ជាខ្លាំងដើម្បីអភិវឌ្ឍសមត្ថភាពត្រៀមដណ្ដើមមេដាយជូនកម្ពុជាពី SEA Games នៅក្នុងឆ្នាំ2023កីឡាករវាយកូនបាល់វ័យ18ឆ្នាំរូបនេះបង្ហាញនៅអារម្មណ៍រំភើបចំពោះការជ្រើសរើសរបស់ស្ថាប័នកីឡាវាយកូនបាល់កម្ពុជាដែលបានជ្រើសរើសលោកគេជាបេក្ខភាពតំណាងប្រទេសកម្ពុជាប្រកួតនៅក្នុងព្រឹត្តិការណ៍ជាប្រវត្តិសាស្ត្រនេះលោកគេបានបញ្ញាចិត្តថាបង្កើនការហ្វឹកហាត់ឲ្យបានខ្លាំងក្លាប្រជែងដណ្ដើមមេដាយឲ្យបានជូនកម្ពុជានៅក្នុងនាមជាកីឡាករឈាមជ័ររបស់ខ្មែរត្រូវស្វាគមន៍ My name is Matthew I was very happy with our wins in Davis Cup ជំរាបសួរខ្ញុំ Matthew Kruslingរ អពុកខ្ញុំអាមេរិកាំងហើយនឹងម្ដាយខ្ញុំជាខ្មែរខ្ញុំនៅអាយុ18ឆ្នាំហើយនឹងខ្ញុំនៅហាត់នៅសហរដ្ឋអាមេរិកនៅរដ្ឋ Virginia ហើយនឹងខ្ញុំមានមោទនភាពនឹងចូលវាយនឹងការប្រកួត SEA Games ឆ្នាំ2023ឲ្យប្រទេសខ្ញុំប្រទេសកម្ពុជាខ្ញុំចូលចិត្តនឹងវាយ Davis Cup ហើយនឹងខ្ញុំមានសេក្រារីរាយដែលបានឈ្នះ Davis Cup នឹងខែតុលាឆ្នាំនេះដែលយើងនៅបានប្រកួតនៅប្រទេសបារ៉េនសូមអរគុណ Country of Cambodia to play in SEA Games 2023 Matthew Kruslingរ ត្រូវបានជ្រើសរើសជាបេក្ខភាពមួយរូបរួមជាមួយនឹងកីឡាករជម្រើសជាតិកីឡាវាយកូនបាល់ចំនួន4រូបទៀតរបស់កម្ពុជាមានកីឡាករប៊ុនកេនីឡុងសំនៀងទេពទីម៉ូធីនិងឃ្លៀងពន្លកចូលរួមនៅក្នុងព្រឹត្តិការណ៍ Davis Cup ក្រុមទី4នៅប្រទេសបារ៉ែនកាលពីអំឡុងខែតុលាឆ្នាំ2022ជាលទ្ធផលទទួលបានមេដាយមាសឈ្នះកៅអីឡើងទៅលេងនៅក្រុមទី3នៅក្នុងឆ្នាំ2023ហើយក្នុងអំឡុងខែឧសភាឆ្នាំ2023 Matthew Kruslingរ ជាបេក្ខភាពកីឡាករវាយកូនបាល់កម្ពុជាប្រកួតដណ្ដើមមេដាយនៅក្នុងការប្រកួតកីឡា SEA Games ដែលកម្ពុជាធ្វើជាម្ចាស់ផ្ទះគូបញ្ជាក់ដែលថាកីឡាករវាយកូនបាល់ Matthew Kruslingរ មានវ័យ18ឆ្នាំជាកូនកាត់ខ្មែរអាមេរិកដែលឪពុកជាជនជាតិអាមេរិកនិងម្តាយជាជនជាតិខ្មែរ